ទៅជួយអូមកដៃទៅដៃមកទៅជិះក្រោមអ្នកទុលចូលឲ្យចិត្តកុំរបស់វិញការចាំខាត់ជុំកុំរបស់អរជិះកុំវិញការជុំកុំទៅមកជុំកុំញាត់ទៅដល់ណាជុំកុំជុំកុំបាយមកដៃចូលមកដៃសងវិញរបស់វិញការទាត់ទៅអូបុយទីគូពិសេសទី3ទឹកទី1ទុនប្រឡុចរឹមវិជ្ជា5ទឹកនៅលើសំភារកែនស្បើករាជសីគុណខ្មែរបាទចាក់គូនេះទៅជាចូលរកគុំមិត្តភាពអន្តរជាតិហើយអ្នកទល់មួយរបស់ប្រឡុចបាទខំបាច់របស់ប្រឡុចវាយមិនទៅជ្រួលនេះច្បាស់ច្បាស់មួយមួយតែរឹមវិជ្ជាជើងថ្មីកំពុងតែឡើងជើងខ្លាំងតែជើងក្រោមមួយរបស់ប្រុសណុចតតអត់តសងវិញដល់របស់វិជ្ជការតតមួយជើងរបស់វិជ្ជការជាប់បាំងតតដៃនោះចាក់មួយជើងចូលឆ្នាំនេះហើយអត់ទល់មួយធាក់សងទៅវិញឆាក់មួយដៃរបស់រឿងវិជ្ជការឆាក់មួយដៃរបស់ទូប្រុសនោះចាក់ផ្លើរបស់វិជ្ជការអាយ៉ាលេងធួនធួនហើយធាក់ទល់មួយចាក់មួយបោះមួយជើងចាក់មួយទៀតបាទប្រណិតទូនប្រណិតតបជើងក្រោយតបណែចូលខាងក្រោយកន្លែងនេះអត់ខុសបាត់តបខ្លួនតបសងវិញប្រណិតជាអ្នកដើរចូលក្នុងលៀនពិសេសច្បងមិនអាចដកថយទេតែក្បាច់ទៅអត់ចូលលើកជើងមកចំមកកន្លែងតំបន់អាគាត់តែជើងក្រោមប្រណិតដាក់ចូលកាប់មួយជើងរបស់វិជ្ជការឆាក់មួយដៃឆាក់សងវិញបាញ់បែកកាឆាយអ្នកទល់មួយទាត់មួយជើងខាងលើឆាក់មួយដៃអាចចូលពីប្រណិតអ្នកទល់ពត់ទៅអូយបាទប្រណិតនឹងអបាច់បាពួតទុកជើងក្រោមរបស់ប្រណិតអ្នកទល់របស់ប្រណិតអ្នកចូលមួយជើងពេលរបស់រឿងវិជ្ជាឆាក់មួយដៃបាត់ឡោណារបស់វិជ្ជាអ្នកទល់របស់វិជ្ជាចូលមួយដៃបាពួតមួយដៃខាងលើរបស់ប្រណិតប្រណិតដើរចូលមួយដៃបែកផុតរបស់វិជ្ជាអ្នកមួយសងវិជ្ជការអត់តន់ចេញប្រមិតក៏មិនតន់ចេញដូចគ្នាតែទី1ទេអ្នកទី2ច្បាស់ច្បាស់ខ្លែមួយដៃរបស់វិជ្ជការទុកជើងក្រោមរបស់វិជ្ជការដើរចូលពីប្រមិតដើរចូលពីប្រមិតពីរដៃទុកមួយជើងទៀតចាប់ជើងក្រោមសងវិញពីវិជ្ជការចាប់តាំងពី1ធាក់ទល់មួយយូចូលត្រឡប់តែហើយបាទរៀបរឿងល្អសម្រាប់សនុនដូចនេះអ្នកទល់មួយរបស់ប្រដូចបាទទឹកទី1ចាប់ទឹកទី1បៃតទី2គូនឹងស៊ីសងទឹកហ្នឹងហើយបាទតនីថាទឹកហ្នឹងហោតើយណែប្រដូចថាអត់អីទេទុកចិត្តក្រោមរបស់ប្រដូចមួយដៃពីរដៃវាយមកគាត់ទុកចិត្តទុកសងវិញវិជ្ជាចូលចាប់ជាប់បាក់ណែបច្ចេកទេសអមជាមួយនឹងល្បិចវិជ្ជាអ្នកទល់ជូនដៃរបស់ប្រណិតកាត់ជើងរបស់ប្រុសរបស់វិជ្ជាអ្នកទល់មួយរបស់ប្រណិតមួយដៃបែកគាត់កាត់មួយចូលស្មងតាចូលសំលឹងមកដាក់នៅនេះគាត់ខ្លួនស្រាលបោះជង្គង់ចូលមួយដៃរបស់ប្រណិតច្រែកដូចអ្នកតាលុកលឹកចំណាប់បបាយចេញសិនអ្នកទល់មួយធាក់ទុលធាក់មួយធាក់មួយធាក់មួយតាត់ស្រាលអត់ទេស្រាលស្រាលតាត់មួយជើងទួលហើយចាប់ជើងរបស់វិជ្ជាប្រណិតខាងជួលធាក់មួយរបស់ប្រណិតបែកមួយដៃពីរដៃទុកមួយជើងទៅវិញរបស់វិជ្ជាពីរដៃរបស់ប្រណិតតាត់មួយជើងចូលប្រាស់របស់វិជ្ជាតតជើងក្រោមរបស់ប្រណិតធាក់ទល់របស់ប្រណិតតតមួយជើងចូលបាត់កែងអត់អីទេអាយ៉ាស្ថានភាពស្រួលទេវិជ្ជាជួបជាមួយ
ឬចេញឬចេញចាក់ជង្គង់មួយរបាប្រុសណាយវិជ្ជាជួមកជួមតឹងឲ្យមុំដៃមួយរបស់វិជ្ជាបាញ់មួយរបស់វិជ្ជាប្រុសណាយចូលប្រុសណាយបាញ់បាក់របស់ប្រុសណាយបាញ់បាក់ពួកបាញ់គុំសងទៅវិញបាទប្រុសណាយឃើញត្រៃណាយមួយដៃមួយដៃសងវិញបាញ់គុំចូលឲ្យអត់អីទេធាក់ទុនមួយសិនទៅប្រុសណាយបាញ់បាក់ពួកចាក់ជង្គង់ពីវិជ្ជាអាយ៉ាប្រដាច់ឃើញកន្លែងឃើញកន្លែងមានហុងស៊ុយឯងហែកទល់មួយមួយដៃតត់មួយជើងតត់មួយជើងរបស់ប្រដាច់បែរមកតត់ក្លើអត់ទេបុកឯងសងព្រះរៀនសងព្រះរៀនសងវិញតត់ជាក្រោមបែរមកឯងពីរដៃតត់ជាក្រោមតត់ជាក្រោមចាក់ខ្លួនលើជើងឯងអាយយ៉ចាំតិចទី2ចាំតិចទី2ទី3ហើយប្រដូចដាក់បានឬក៏វិជ្ជាអ្នកបានតន់មួយជើងអូយបាទធាក់កាប់ប្រដែចូលតំបន់ខាងគាត់លោកអ្នកណាប្រាប់ប្រដូចថាធាក់ពួនទៅបោតប្រដូចដាក់ចូលហើយតន់មួយជើងអូចាំគនីមិញរបស់វិជ្ជាធាក់មួយវិញចន្ទុលរាមាបាត់មួយជើងអូនបែកខាងលើមួយជើងធាក់ទល់មួយទៀតច្រត់មួយបោះទំចាក់ជើងធាក់ទល់មួយរបស់វិជ្ជាបាត់ប្រដាច់អធិស្ឋ័យចាប់បានចាក់ជង្គង់របស់វិជ្ជាតែបច្ចារបស់អត់អត់ចាក់ទេប្រដាច់ដាក់ចូលដល់ហើយវិជ្ជាធាក់មួយតត់ចន្ទរបស់តត់តើគាត់អើយបាទប្រណិតតន់មុនវិជ្ជាតកោតែទួនប្រណិតពីរដៃនោះតែចន្ទរបស់វិជ្ជាធាក់ទល់មួយរបស់ប្រណិតធាក់សងវិញរបស់វិជ្ជាមាញ់បើអូយតត់ជង្គង់ស្រុតបែងមួយតាចូលតាចូលពីរដៃបីដៃបើមួយដៃរូបមួយចាំងបោះជង្គង់ជង្គង់របស់ប្រណយដើរចូលពីប្រណយធាក់ទល់របស់ប្រណយធាក់សងពីវិជ្ជាចូលទៅហើយមួយដៃចាប់បានចាក់ជង្គង់ស្រាអត់ធ្ងន់តែជាក្រោមក៏ឡាយជង្គង់របស់ប្រណយដាក់ចូលដាក់ចូលមួយដៃចាក់ទៀងមកហើយជុំគុំរបស់ប្រណយជុំគុំរបស់ប្រណយចាក់កាច់មកអត់ទួលទេតាមតែវិញប្រណយយើងទន់ជើងបន្តិចដល់ដល់ដល់ពីរហើយលើកលើមកវិញទាត់ទៅជើងរបស់វិជ្ជាដាក់ទូលរបស់ប្រណយមួយដៃអូនបោកខាងលើបាទបែកពីដៃតត់ជើងក្រោមអ្នកទល់ចាក់ចូលបាទដល់ហើយប្រណិតមច្ឆាកន្លែងគ្រូនមួយចិត្តគង់តូមកពីលើអត់ចូលទេលោកអ្នកណាលោកលឹកចំណាប់ចូលបែកសិនចាំទឹកទី3ចាំទឹកទី3តអើយពីរជើងហើយមួយដៃទៀត3ហើយតាត់មួយវិញចូលមួយដៃរបស់ធាក់ទល់មួយអូចូលទៀតហើយអង្គសំស្លាកងឯនឹងវាយទៅត្រូវប្រដាប់ការពារឡើយ
Ủa cô sao? Bà lùi anh chàng đá hai trăm bái hà bây giờ cái cháy Ủa cô sao? Nếu bà mình còn gót bà toàn bà mình chung lời ca sẽ trăm cả đoàn tư lý để anh tôi mùi tại chung ô bà đây cho bà anh vào tôi chung trong để anh tôi chỗ đánh chất cho cô bà mình ca chàng khác chung cô bà bà rồi nói từ cái đấy thẻ tôi lắm chỗ của năm nay qua với chị đá tôi mà lại cô chân năm kia nào quay mà lại chỗ bàn tay so với cái bao với chị đá toàn cái tên ơi bây giờ mùi thì bầy buồn prang prang mùi prang vì prang bầy Prabun Dom Bà Mùi chưa có mai tay ngờ bọn tôi bỏ tay Bà Tẹp công bố thương lông mắt ai Bà Anh thương lông chú lông thương lông ta Anh thương lông tẹp công bố thương lông Bà Tại lời đây là Bà Rồi kiếm chơi chơi ta mai tay Bà Châu xe mong chơi Học quân Cái là con bóng cô cơ hôm Rồi cái chân bóng cơ tổng phát sinh này Hay là con bóng cô cơ hôm Hay là con bóng cơ hôm Hay là con bóng cơ hôm